ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយថ្ងៃនេះយើងរៀនដល់មេរៀនទី15 Unit 15 Love and Music មេរៀនទី15នេះគឺឡើងនេះគឺសេចក្តីស្នេហាហើយនិងតន្ត្រីអញ្ចឹងបងប្អូនមើលនៅក្នុងមេរៀនទី15ហ្នឹងរូបភាព Love and Music in Cambodian Countryside នៅជនបទប្រទេសកម្ពុជាយើង Look at the picture ក្រឡេកមើលរូបភាព Who are they? តើពួកគេនោះគឺជាអ្នកណា Where are they? តើពួកគេនៅឯណា What are they riding? តើពួកគេកំពុងជិះអ្វីបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញមេរៀនទី15ហ្នឹងឲ្យសូមអធិស្ឋានផងដែរចំពោះការបង្រៀននៅក្នុងមេរៀនហ្នឹងគឺខ្ញុំអានមេរៀនគឺពីទំព័រទី98ដល់ទំព័រទី103គឺมันបានតាមលំដាប់លំដោយនៃជំហាននៃការបង្រៀនទេគឺអានពន្យល់នៅទំព័រមួយមួយតែម្ដងហើយសូមអធិស្ឋានផងដែរចំពោះបងប្អូនហើយនិងលោកគ្រូអ្នកគ្រូដែលកំពុងបង្រៀនថ្នាក់ទី8ទាំងអស់គ្នាដែលបានយកវីដេអូរបស់ខ្ញុំយកទៅបង្រៀនឬក៏បងប្អូនដែលកំពុងរៀនជាមួយលោកគ្រូផ្ទាល់ជូនបងប្អូននៅទំព័រទី98ហ្នឹងមានរៀនទី15រូបភាពបងឃើញគឺរូបភាពនេះគឺនៅក្នុងជនបទប្រុកស្រែគឺតែងតែមានរូបភាពបែបនេះពីគោជីកបីនៅតាមផ្លូវលំផ្លោអីហ្នឹងគឺជាគេហៅថា countryside ហ្នឹងហើយ Read the story and រឿង Is Yuchi happy? លោកគ្រូនឹងបកប្រែអត្ថបទឲ្យបងស្ដាប់ទាំងអស់គ្នានៅក្នុងមេរៀននេះអញ្ចឹងបងចាំស្ដាប់អត្ថបទហ្នឹងបន្ទាប់ពីបងស្ដាប់មុននឹងបងស្ដាប់បងត្រូវមើល complete the phrases with the word in the box write the phrases in your notebook អញ្ចឹងដើម្បីកុំឲ្យបំពេញទៅខុសអញ្ចឹងបងចាំមើលអត្ថបទនេះទាំងអស់គ្នាWould they work on her parent farm? Would they ធ្វើការនៅកសិដ្ឋានរបស់ឪពុកម្ដាយរបស់នាង? Would they love beauty? Would they ចូលចិត្ត beauty? អញ្ចឹង beauty នឹងគឺជាណានាគេគឺក្របី ក្របីរបស់នាងឈ្មោះ beauty. She ride beauty every day. នាងជិះ beauty ជារៀងរាល់ថ្ងៃ. Sometimes they walk slowly. ជួនកាលពួកគេដើរយឺតៗand sometimes they run fast ហើយជួនកាលពួកវាដែលនឹងពួកគេឬក៏ពួកវាហើយជួនកាលពួកវារត់លឿន they always have a good time ពួកវាតែងតែមានពេលវេលាដ៏ល្អ Yuchi is what they buffalo Yuchi គឺជាក្របីរបស់ what they he is gray វានឹងពណ៌ប្រផេះអញ្ចឹង he នឹងសំដៅទៅលើក្របីនឹងក្របីនឹងគឺក្របីឈ្មោលពណ៌ប្រផេះHis tail ក្របីរបស់គាត់នឹងហើយនឹងស្នែងចំណាកន្ទុយរបស់កន្ទុយហើយនឹងស្នែងរបស់វានឹងគឺពណ៌ខ្មៅ He is 3 years old វាអាយុ3ឆ្នាំហើយ He lives in the field by the house គាត់រស់នៅក្នុងវារស់នៅវាលស្រែនៅក្បែរផ្ទះ Yuchi wait for what day every morning Yuchi គឺរង់ចាំឲ្យវតីជារៀងរាល់ព្រឹកHe enjoy their time together. វានឹងគឺចូលចិត្តពេលវេលារបស់ពួកគេជាមួយគ្នាណា. What they give him grass. What they បានឲ្យវានៅស្មៅមានឲ្យស្មៅទៅវា. After long ride បន្ទាប់ពីការជិះដ៏យូរ What they always wash. What they នឹងគឺបានលាងហើយនឹងដោះលាងឲ្យអាប់យូទីនឹង. She usually brushes. នាងតែងតែដោះកន្ទុយរបស់វាបន្ទាប់មកនាងបានឲ្យវានៅ food ម្ហូបអាហារមានតែអាហារចំណីវានឹងចង់យក food នេះគឺចំណីហើយនឹងទឹកស្រស់មានតែទឹកថ្លាទឹកបរិសុទ្ធទៅអាក្របីនឹង Yuchi love what they Yuchi នេះគឺចូលចិត្តប្រតីណាស់បាទអញ្ចឹងបងប្អូនសាសនាសិស្សទាំងអស់ក្រឡេកមើល
complete the phrase with the word in the box. Write the phrases in your notebook. ចឹងបងប្អូនត្រូវមើលនេះ Love, write, brush, work, enjoy, watch, wait for. ចឹងបងប្អូនអាចបំពេញតាមហ្នឹងមកពាក្យ Love ហ្នឹងគឺស្រឡាញ់ចូលចិត្ត Write ហ្នឹងជិះ Brush ហ្នឹងដោះ Work ហ្នឹងធ្វើការ Enjoy ហ្នឹងពេញចិត្ត Watch ហ្នឹងលៀង Wait for រងចាំចឹងបងប្អូនត្រូវសរសេរកន្លែងហ្នឹងដាក់ចូលក្នុងសៀវភៅនេះធ្វើការ in an office នៅក្នុងការិយាល័យមួយនៅក្នុងភោជនីយដ្ឋានមួយ my family គ្រួសាររបស់ខ្ញុំប្រពន្ធរបស់ខ្ញុំអញ្ចឹងបំពេញពាក្យអី a bicycle កង់ horse a bus ឡានក្រុងរឺម៉ករឺម៉ក swimming ការហែលទឹកឬក៏ការហែលទឹកលេងបាល់ទាត់ hair sock clothes សម្លៀកបំពាក់ teeth មិញ hair sockបាទអញ្ចឹងបងប្អូនយកពាក្យហ្នឹងយកមកបំពេញកន្លែងនេះហើយសរសេរដាក់ក្នុងចូលសៀវភៅរបស់បងប្អូនពីលេខ1ដល់លេខ7 Listen and repeat នេះគឺជាការបញ្ចេញសំឡេង S Z is Yuti waits for Wotai Yuti រងចាំ Wotai She works on a farm នាងធ្វើការនៅលើកសិដ្ឋានមួយShe loves beauty, នាងចូលចិត្ត beauty. She rides beauty, នាងជិះ beauty. Beauty នឹងគឺជាអីគេគឺក្របីរបស់នាង. Is គេសាប់ដែលបញ្ចប់ទៅដល់ sh នេះយើងបញ្ចេញសំឡេង is នៅពេលណាយើងថែម es. Wotai washes beauty. Wotai នឹងគឺដោះលាង beauty. Wash នឹងលាង. Wotai brush. Brush នឹងគឺដោះ beauty.អាមួយវោះនេះគឺលៀងដូចខ្សែទឹកខ្សែអីអាប្រានេះដោះដោះអែលដោះអីនោះគឺ brush ដោះមិញដោះអីនោះដោះសម្អាតវា brush នេះបើវោះនេះគឺលុបលៀងលៀង Listen put the word in the correct column Just rest lies play relax live does love dresses watchចឹងឲ្យបងប្អូននឹងយកពាក្យនឹងយកមកបំពេញកន្លែងនេះ costume នឹងគឺសម្លៀកបំពាក់មានគាត់ស្លៀកពាក់សម្លៀកបំពាក់តាមបែបជប៉ុនតាមប្រពៃណីចឹងថាសម្លៀកបំពាក់ប្រពៃណីតាមបែបជប៉ុន costume នឹងគឺសម្លៀកបំពាក់ I'm can and I love music ខ្ញុំ can ហើយខ្ញុំចូលចិត្ត music I play a lot of different instruments ខ្ញុំលេងឧបករណ៍ខុសប្លែកគ្នាជាច្រើនI play the piano, ខ្ញុំលេង piano, guitar, drum, score and guto, ហើយនឹង guto. The guto is my favorite instrument. Guto គឺជាឧបករណ៍ដែលចូលចិត្តជាងគេរបស់ខ្ញុំដើម្បីលេង. Not very many kids of my age play the guto. មិនមែនគ្រប់ក្មេងជាច្រើននៃវ័យរបស់ខ្ញុំនឹងលេង guto ទេ.Play the guto for celebration. ខ្ញុំបានលេងឧបករណ៍ភ្លេង guto សម្រាប់ការប្រពៃណីណា. I also play the guto for traditional ceremony. ខ្ញុំបានលេងឧបករណ៍ guto នឹងសម្រាប់ពិធីកម្មវិធីតាមប្រពៃណីជប៉ុន. The people who listen to the guto. មនុស្សម្នាអ្នកដែលស្ដាប់ឧបករណ៍ភ្លេង guto នឹងគឺ clap ផ្ទះដៃ.When I finish នៅពេលដែលខ្ញុំបាន They enjoy the music of the guto ពួកគេពេញចិត្តភ្លេង guto I also teach people how to play the guto ខ្ញុំបានបង្រៀនមនុស្សម្នាពីរបៀបលេងឧបករណ៍ guto I give lesson to childrenខ្ញុំបានឲ្យមេរៀនជាច្រើនទៅក្មេងៗហើយនឹងមនុស្សពេញវ័យដើម្បីលេងអាភ្លេងគូតូនឹង I teach them the history of the kuto ខ្ញុំបានបង្រៀនពួកគេនៅប្រវត្តិរឿងរ៉ាវនៃឧបករណ៍ភ្លេងគូតូ I teach them ខ្ញុំបង្រៀនពួកគេពីរបៀបលេងភ្លេងជាមួយនឹងឧបករណ៍គូតូ I'm a good teacher ខ្ញុំគឺជាគ្រូដ៏ល្អម្នាក់Ken playing the guto. Ken playing កំពុងលេងលេង guto. គាត់កំពុងពាក់សម្លៀកបំពាក់ប្រពៃណីជប៉ុន. គាត់នៅក្នុងកន្លែងជប៉ុនតាមប្រពៃណីហ្នឹង.
Might the sentence have? Write the sentence in your notebook. Chẳng ôn sẽ xe bị lịch môi ra lịch và môi ní. Hãy khu con về mặt. I like, nhóm chơi chất. I play, nhóm lên. I listen, nhóm đáp. I clap, nhóm tẹt đáy. I teach, nhóm bằng riêng. I give, nhóm bà lại. To music. My friend how to speak English. When my team score a goal. Chocolate, sweet to my sister. Badminton with my friend. Cái okay, badminton nó say. Chẳng khi nhóm mà lên say thì mùi mình thả bọc nhau mà chẳng mà. I play badminton with my friend. Chẳng có ai cụ con mà phải xa xe đã nâng cho dù phô con chùm lệch nặng. Chùm lệch đi. Read again. Complete the sentences. Write them in your notebook. I, music. The people to the kuto. They, the music. I, them, the history of the kuto. Chẳng phô ôn giờ xe lại nâng chô đạo dù phô. Phô ôn ai bông phê nhìn lần bán. Phô ôn mà mơ ăn sạp bọt thẳng lên. Phô ôn ai bông phê nhìn bán. Và mơ xa lăng huyền mất. Read again. Unscribble the sentences. Write them in your notebook. Chẳng phô ôn đạc viết ta mừng đập. Rồi nâng phô ôn bài chăm xe chô thô của bán đấy. Cần phụ ôn đã tạm lập mới ta phụ ôn ai đã bàn ọt cú tố, guitar and the piano play I drum. Chứng I play cái okay? Thì ta I play thì họ I play the piano, guitar and cú tố chẳng nọ. When I finish they clap chẳng nọ. Children go, I give lesson. Chẳng I give lesson to the children ở trong mắt. Teach music, them play I how. Chẳng I teach them how to play music. Chẳng I teach them how to play music ở trong mắt. Chẳng cái ôi ô nó ai liệt bia chỉ unscribble sentence. Thế nó ô lại chỗ sơ xê nông đạn nông dự phô mất. Vì cái xê đạn nông dự phô mất. Hay tập của cụ. Look at the picture for ideas. Speak to your partner. Tell them about everything you like. Prapuke ampi waiwai de nek chuichet. I like yom chuichet. Tell them prapuke ampi waiwai de nek leng. I play yom leng. Tell them about everything you listen to. Prapuke ampi waiwai de nek slap. I listen to yom slap. Tell them about everything you give. Prapuke ampi waiwai de nek pdal oy. I give khom pdal oy. Ni kư chi rup phiep ti 1 da rup phiep ti 16. Chang jeung man cham baich mue te. Loud and music say a note will song sa song sa. Say a note will song sa island koh song sa. Chang oun thlop to leng koh song sa te. Ngày này dân bàn tôi lên cọc song xá nó không đi lên bỏ phố nâng. Look at the picture of song xá island. Great mơ rô phiếp cọc song xá. Who go there? Ta là ná tàu tì nụ. What can you do there? Ta nè ai thua vầy nâu tì nụ. Would you like to go there? Ta nè chong tàu tì nụ tế. What would you do there? Ta nè nâng thua vầy nâu tì nụ. I saw Mr. Parrot and Miss Mum holding hands on the beach. Yo man khơi lục Parrot hai nâng cả nhà mông căn đầy khía nâu lời cỏ nâng. Khi tiêu hỏi. Listen and read. Does Miss Mum like Song Sa Island? Ta cả nhà mông chô chật cỏ Song Sa thế. Nơi chùm lợi ní lục rù ọt bàn an ôi bồn sạp thế rì xa mì riêng kì lì. Quay về bản tế, miền ạc bọt nâu khẳng cao mít lúc rưu nâng án ôi bồn sạp. Bình ạc bàn chạc chết thêm chìa ôi bồn sạp thế, bồn sạp lúc rưu án bình. Miss Mom, I like to go Song Sa Island. Khi nhóm chăng tàu có Song Sa. For my holiday, xong rạp holiday bọc nhóm.
I go there with Mr. Pierrot. ខ្ញុំទៅទីនោះជាមួយលោក Pierrot. I wake at 6 a.m. every day. ខ្ញុំបានភ្ញាក់នៅម៉ោង 6 ជារៀងរាល់ថ្ងៃហើយគាត់ធ្វើហើយគាត់ដាក់ហើយគាត់ភ្ញាក់សំដៅគាត់ភ្ញាក់នៅម៉ោង 10 ព្រឹក. Mr. Pierrot likes to swim in the sea. លោក Pierrot ចូលចិត្តហែលទឹកនៅក្នុងសមុទ្រ.And I like to walk along the beautiful beaches. ឲ្យខ្ញុំចូលចិត្តដើរនៅតាមបណ្ដោយឆ្នេរសមុទ្រដ៏ស្រស់ស្អាត. After my walk, បន្ទាប់ពីការដើររបស់ខ្ញុំ, I relax. ខ្ញុំសម្រាកនៅជិតអាងហែលទឹកមួយ, the swimming pool. Mr. Pierrot relax on the beach. លោក Pierrot គឺសម្រាកដេកអត់យើងដេកនៅលើដីខ្សាច់.នៅលើឆ្នេរសមុទ្របន្ទាប់ពីការហែលទឹករបស់គាត់នៅក្នុងសមុទ្រ For dinner សម្រាប់អាហារពេលល្ងាច Mr. Pierrot eat crab លោក Pierrot នឹងគឺហូបក្តាម and eat oyster and I eat oyster ហើយខ្ញុំហូប oyster At the end of the day នៅឯចុងបញ្ចប់នៃថ្ងៃដែលខ្ញុំដើរទៅលេង I sleep in ខ្ញុំបានដេកនៅក្នុងBeautiful big bed, crab ធំដ៏ស្រស់ស្អាតមួយ. And Mr. Pierrot sleep in a hammock on the balcony. ហើយលោក Pierrot នឹងគឺដេកនៅលើអង្រឹងនៅវេរ៉ង់ដាមួយ. Hammock នឹងគឺអង្រឹង. អញ្ចឹងបើសិនបូនមិនអាចស្ដាប់តន់លោកគ្រូបកប្រែទេបូនអាចមើលឡើងវិញកន្លែងហ្នឹង. សារវាមកឡើងវិញមើលស្ដាប់ឲ្យបានយល់.បងមើលកន្លែងនេះ match the word to the picture គូកងពាក្យទៅនឹងរូបភាព wake ហ្នឹងគឺភ្ញាក់កន្លែងណាភ្ញាក់ swim ហែលទឹកតើរូបភាពកន្លែងណាហែលទឹក walk ដើរ relax សម្រាកលំហែ grab ក្តាម oyster big bed ក្រែធំ hammock អង្រឹងអញ្ចឹងបងអាចមើលរូបភាពនេះដឹងណាបាទតើរូបភាពមួយណាមួយណាRead again, circle the correct word and brown tiết គូរង្វង់ពាក្យត្រឹមត្រូវ Write the sentence សេបយោគនៅក្នុង notebook របស់អ្នក I wake ខ្ញុំភ្ញាក់ I wake មួយមាន s មួយអត់ s អញ្ចឹងបងអូនយកមួយណាអញ្ចឹងបងអូនសរសេរកន្លែងហ្នឹងមកដាក់ចំណងជើងថា write the sentence ចឹងមកយកពាក្យ wake ហ្នឹងតើមួយណាត្រូវមួយណាខុសមួយមាន s មួយអត់ s អានេះអត់ s នេះមាន s អញ្ចឹងយកមួយណាbon say lai nang chou sa phong talk to your partner nyei to kan dai ko ba ne tell them about what you do on holiday prap pu ke ampi awai le ne thveu no thngai holiday chang ni sa jeung man aich nyei ban lu kru thot video chang man aich santani khlie ba ne lu kru meu romlong mai meu ti 5 san read again complete the sentencewrite them in your notebook អញ្ចឹងបងអាចមើលអត្ថបទលោកគ្រូបកប្រែបងនេះតែនេះហើយយកមកបំពេញពីចំណុច A ដល់ E ហើយបង C ចូលទៅមក write them in your notebook យ៉ាងមកតែបាទសូមអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចំណុចចុងក្រោយមិននេះគឺសេះតែនេះអឺសូមអរគុណបងប្អូនសាយទីថ្មីដែលបានមកសិក្សាជាមួយលោកគ្រូក្នុងរយៈពេលនេះហើយចំណុចដែលបងប្អូនត្រូវសរសេរនោះដោយលោកគ្រូបានបញ្ជាក់ប្រាប់បង្រៀនបងប្អូនពីដើមមកបងប្អូនត្រូវសរសេរឡើងណាឡើងណាបងប្អូនសរសេរដាក់ជូនក្នុងសៀវភៅមកអត់មានចម្លងគេទេគឺសរសេរដាក់ក្នុងសៀវភៅអឺសូមអរគុណបងប្អូនបងប្អូនសាស្ត្រាចារ្យថ្មីដែលបានមកចំណាយពេលជាមួយលោកគ្រូមកសិក្សាមេរៀនទី15នេះក្នុងរយៈពេល20នាទី20នាទី721នាទីនេះបាទសូមអរគុណជម្រាបលាបងប្អូនទាំងអស់គ្នា Goodbye bye bye